Ok, สวัสดีคุณអ្នកទាំងអស់គ្នាមកកាន់ Facebook page ពិន Log Engineer ចឹងថ្ងៃនេះខ្ញុំនឹងធ្វើអំពីមេរៀនទី1តទៅនឹងការ MEP Engineer មេរៀនហ្នឹងគឺយើងដំបូងយើងត្រូវមានកម្មវិធីដែល calculate ដែលមានដូចជា AutoCAD ទី1ហើយនឹង Dialux ទី2សម្រាប់ការងារភ្លឺភ្លឺហើយទី3យើងត្រូវមានអីគេទៀតយើងត្រូវមាន BOQ ណានេះ BOQ ខ្ញុំដល់ណាខ្ញុំ create ខ្លួនឯងស្យកសាដុចភ្លើងពីម្ដង trip អឺ MCC ទៅគេ RCC RCCD ហ្នឹងហើយមានបញ្ហាខ្លះណាយើងត្រូវមានជាមួយ BOQ ជាភាសាខ្មែរនិងអង់គ្លេសណាតោះយើងត្រូវមានជាតិយើងអាចចេះ sketch out មួយទៀតក៏ល្អដែរសម្រាប់អីសម្រាប់គូ post ជា 3D ហើយយើងធ្វើជាលក្ខណៈ animation បង្ហាញណាខ្ញុំដូចជាមានដែរតើតើណាហ្នឹងនៅប្លុកណាចេះ school អានេះខ្ញុំរកតិចណា floor plan dialog floor plan learning ផ្សេងទេ school first sketch up toilet ខ្ញុំបាក់តិចដែលស្អីខ្ញុំដឹងវិញទុកណាទេខ្ញុំគូជា 3D ដែរហ្នឹង bench show design drawing នេះអានេះគឺខ្ញុំមាន 3D ជា drawing អានេះម៉ោង16ថ្ងៃ6ថ្ងៃ8วัน9នេះ drawing last test version របស់ខ្ញុំ template របស់ខ្ញុំជាប្រភេទអីចេះអកតេឆឺ millimeter ហ្នឹងហើយអានេះ construction dimension millimeter ណាអូខេនេះ template របស់ខ្ញុំដូចជាអត់ខ្ញុំ set V-Ray ហើយបើកម្មវិធីធំពេកចង់គាំងអូខេ Oh my god so slow so slow អូខេអាយ៉ា expansion ចឹង demand millimeter ណាអូ shit ណាអូខេនេះគឺជាប្លង់សាលា TCI ខ្ញុំមិនជាអកតេទេប៉ុន្តែខ្ញុំរៀន render ខ្លួនឯងណាអញ្ចឹងយើងនឹងធ្វើការ calculate នៅលើក្នុងហ្នឹងណាអានេះ roof កន្លែង roofing នេះខ្ញុំអត់ទាន់ធ្វើការ update ជាមួយ skill ថ្មីទេខ្ញុំអត់ទាន់ up ជាមួយនឹងប្រភេទនេះទេតាន់គូជាលក្ខណៈក្បឿងអីទេខ្ញុំអត់ចេះកាលណាអត់ទាន់រៀនណាអានេះគឺជានេះគឺជាទំហំដើមនៃ 3D design របស់ខ្ញុំនឹងខ្ញុំអាចធ្វើការ render វាដូចជាពិតក៏បានដែរណាអានេះផ្នែកខាងក្រោយផ្នែកខាងក្នុងមានតុមានកៅអីមានទូយ៉ាងណាខ្ញុំមកថាធ្វើ scene ទេណានេះអានេះខ្ញុំគឺ detail ហ្មងទៅមានតុគ្រូមានអីយ៉ាងដែរគាត់ណាតិចទៀតខ្ញុំ calculate ជាមួយនឹងនេះហើយcalculate ជាមួយនឹងDialux ដើម្បីต้องភ្លេចពលឺក្នុងហ្នឹងណាអូខេអញ្ចឹងយើង skip វាប៉ុណ្្នឹងសិនអញ្ចឹងខ្ញុំនឹងចូលទៅកាន់គម្រោង construction floor plan នេះគឺជា floor ទី1 floor 1ណាអូខេនេះជា floor 1ណែនេះគឺជា floor 1កន្លែងហ្នឹងគឺជាកន្លែងអីនេះគឺជាខាងបើយើងមើលប្លង់ពីលើអានេះគេមាន y y ណា
dương mưa khang lửa này dương mưa plong khang lửa viên miên đây chỉ ấy toilet chỉ bảoเป็น labo នេះអានេះខ្ញុំអត់ត edit ទេធ្វើ detail ច្បាស់គាត់ថាខ្ញុំចាប់ dimension ខ្ញុំចាប់ជាប្រវែងបន្ទប់ទ្វារអញ្ចឹងទៅពួកអួយខ្ញុំអត់តដាក់ដែរអន្តរដោយសារអីពួកអួយវាអត់ទៅប្រហែលនេះនិយាយទៅ1ម៉ែត្រ2ឯពួកអួយវាពីទឹកហ្នឹងហើយoffset នេះពួកយើងមិនគូច្រើនទេគូតែប៉ុណ្ណេះcòn cô phải hai đó là năng uống trà nè cái xe này nhầm copy đó cái đá nhầm cô còn đại dân đã về cái tiền xong thế bộ phối cái bên này lại nè nè chắc mình cù lại mới làm bài cháu anh ấy bị chơi cho skill throwing đấy ạ hay nhầm chơi cho mệt đó nhưng mà tân qua này nhầm lục chờ make về từ cược sẵn CO nhưng mà trong bộ video cái đà tìm lại đã tạm tham ăn chẳng á đây chấm đây chỉ miền bụi 7 nè bụi nó bị tầm khăn này bụi nó bị tầm khăn đấy nè vì tầm khăn này lự vì tận tầm khăn lự dần khăn lự dữ nó cua ban đi theo làm ate chẳng tới viền bành hà sao nhầm tí nhá đây là một làm pì đại chân đó nó niềm chắp tại cuối bị chân cuối bắt dương chắp lại mình sân tầm trời đó giờ mình sẽ thừa đấy instruction bậc kế cái dương hiện đại mình sân chia ẩm nắng chất bị với trong vần một ok cho bộ quay chân đấy ok chắc nhầm mấy cái thử Windows nè nâng này mấy mình nhầm nơi khu này chắc nhầm theo việc chỉ Windows ok chắc nhầm mưa sẵn ngày nâng phần này sẵn cho nhầm phô thời tiết